ដើមខែ4លោកអ្នកឆ្នាំរោងគឺដាច់លុយគឺដាច់លុយមិនថាលុយកាក់អត់សបោវាស្ទះចឹងវាមានបញ្ហាច្រើនតិចដើមខែ4ចឹងលោកអ្នកដែលកើតនៅឆ្នាំរោងហ្នឹងសូមឲ្យលោកអ្នកចាយវាយឲ្យមានខ្ទង់បាទព្រោះដើមខែនេះគឺដាច់លុយឯងបាទចឹងសូមលោកអ្នកប្រយ័ត្នប្រយែងតិចបាទចឹងអឺអ្នកដែលកើតឆ្នាំរោងដើមខែដាច់លុយឯងចឹងសូមលោកអ្នកដែលកើតនៅឆ្នាំរោងទាំងអស់ហ្នឹងគឺគិតមែនតែនណារឿងលុយកាក់កុំចេះតែចាយកុំចេះតែចំណាយខ្ជៀកខ្ជៀកទៅធ្វើឲ្យយើងហ្នឹងវាគេហៅថាចាយមិនដល់ខែណាបាទកុំសារេកុំសេរីមេសេរីមេសេរីមីបាទកាលខ្ញុំនៅរៀនគេហៅថាអីសេរីពួកអាសេរីមេបាទសេរីមេហ្នឹងហមายថាវាអត់លុយទិញមីមកស៊ីហ្នឹងសេរីមីសេរីមេសេរីមីអញ្ចឹងអ្នកនៃការឆ្នាំរោងគឺដើមខែគឺតឹងតែងបាទអត់មានលុយទេបាទប៉ុន្តែមនុស្សអ្នកកើតឆ្នាំរោងគេថាមនុស្សសាច់កម្មមិនងាយស្លាប់ទេតែចិត្តស្លាប់មានដំណោះស្រាយឯងអញ្ចឹងដើមខែអ្នកដែលកើតឆ្នាំរោងដាច់លុយណាអញ្ចឹងសូមមានការបួងសួងដោយលោកគ្រូមហាជុំកុំឲ្យដាច់លុយទៅឲ្យហេងរហូតទៅណាបាទលោកអ្នកដែលកើតនៅឆ្នាំរោងលេខសំណាងលេខ169ពណ៌សំណាងពណ៌ខៀវណាបាទលោកអ្នកដែលកើតនៅឆ្នាំរោងបងប្អូនកូនក្មួយអឺពីថ្ងៃទី7ដល់ថ្ងៃទី9លក់របស់ដាច់បងប្អូនកូនក្មួយណាបាទពីថ្ងៃទី7ដល់ថ្ងៃទីអឺ9លក់របស់ដាច់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែ4ហ្នឹងអ្នកដែលកើតឆ្នាំរោងហ្នឹងអាចលក់របស់ដាច់បាទលក់ជាដីធ្លីលក់ជាផ្ទះសំបែងអីចឹងទៅអ្វីដែលយើងចង់លក់ហ្នឹងគឺអាចលក់ដាច់ពីថ្ងៃទី7ដល់ថ្ងៃទី9បងប្អូនកូនក្មួយណាបាទចឹងពីថ្ងៃទី7ដល់ថ្ងៃទី9អ្នកដែលកើតឆ្នាំរោងនឹងលក់របស់ដាច់ចឹងសូមជូនពរដល់អ្នកកើតឆ្នាំរោងទាំងអស់ហ្នឹងឲ្យលក់របស់ដាច់ដោយអ្វីដែលយើងប៉ងប្រាថ្នាលោកអ្នកដែលកើតឆ្នាំរោងដដែលរាសីនៅក្នុងខែមេសានេះពីថ្ងៃទី14ដល់ថ្ងៃទី16លោកអ្នកគឺត្រូវតែត្រៀមចិត្តហើយក៏តមហើយក៏អត់ធ្មត់ណាអាចនឹងមានគេហៅថាចំនួនឆ្លោះកើតឡើងរវាងគូគូសកប្តីប្រពន្ធបាទពីថ្ងៃ14ដល់ថ្ងៃទី16បាទគឺអាចនឹងមានរឿងកើតឡើងគឺឆ្លោះគ្នាបាទឆ្លោះគ្នាជាមួយនឹងគូស្វាមីភរិយាក្នុងក្រុមគ្រួសារណាចឹងអត់ធ្មត់បន្តិចបាទថ្ងៃ14ដល់ថ្ងៃ16គឺឆ្លោះគ្នាបងប្អូនចឹងសូមឲ្យមានការប្រយ័ត្នប្រយែងតិចហើយតមពាក្យតមសម្ដីឲ្យបានឲ្យល្អឲ្យច្រើនណាបាទដើម្បីកុំឲ្យវាមានការឆ្លោះគ្នាកើតឡើងបងប្អូនអ្នកដែលកើតឆ្នាំរោងពីថ្ងៃទី14ដល់ថ្ងៃទី16ប្រយ័ត្នឆ្លោះគ្នាពីថ្ងៃទី20ដល់ថ្ងៃទី22លោកអ្នកដែលកើតនៅឆ្នាំរោងនឹងគឺប្រយ័ត្នឈឺបាទប្រយ័ត្នឈឺណាបងប្អូនអ្នកដែលកើតឆ្នាំរោងនឹងប្រយ័ត្នឈឺពីថ្ងៃទី20ដល់ថ្ងៃទី22គឺត្រូវថែទាំសុខភាពឲ្យបានល្អបន្តិចបងប្អូនណាគឺសុខភាពអត់ល្អទេគឺអាចនឹងឈឺបាទពីថ្ងៃទី20ដល់ថ្ងៃទី22សម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងគឺប្រយ័ត្នឈឺបាទថែទាំសុខភាពលោកអ្នកដែលកើតឆ្នាំរោងចុងខែឡើងតំណែងឡើងឋានៈបងប្អូនណាលោកអ្នកដែលកើតនៅឆ្នាំរោងគឺចុងខែឡើងតំណែងឡើងតួនាទីចុងខែ4អញ្ចឹងអបអរសាទរណាសូមឲ្យការទូទាយខ្ញុំឈុត100%ឲ្យឡើងបុណ្យស័ក្តិគ្រប់គ្នាទៅសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងបាទអ្នកដែលកើតឆ្នាំរោងគឺឡើងតំណែងអញ្ចឹងសូមឲ្យក្តីបំងណាឲ្យបានដូចបំងទៅអ្នកដែលកើតឆ្នាំរោងកំសត់ឆ្អែតហើយជីវិតនេះបាទអញ្ចឹងអ្នកដែលកើតឆ្នាំរោងគឺពីថ្ងៃទីចុងខែហ្នឹងគឺឡើងតំណែងបាទអញ្ចឹងអ្នកដែលកើតឆ្នាំរោងលេខសំណាងលេខ169ចំណែកពណ៌សំណាងគឺពណ៌ខៀវបងប្អូនណា comment លេខសំណាងលេខ169ចំណែកពណ៌សំណាងពណ៌ខៀវលោកអ្នកដែលកើតនៅឆ្នាំរោងទាំងអស់ បងប្អូនណាបាទបរោះបរោះណាដែលធ្វើការយូរហើយអត់ឡើងតំណែងទេហូស៊ីយូរអត់ឡើងទេចេះតែមានបញ្ហាគេស្អប់គេចំណែនគេឈ្នានេះគេធ្វើបាបលុយកាក់ហោមបានចាញ់ច្រាប់គេគេជិះជាន់ធ្វើបាបគ្រប់ពេលវេលានេះគឺជាប្រភេទខ្សែដៃណាបាទខ្សែដៃមហាលៀបខ្សែដៃមហាសំណាងមហាដេកជះបាទថាពាក់ខ្សែដៃហ្នឹងទៅធ្វើឲ្យអ្នកដែលអ្នកដែលដែលពាក់ហ្នឹងណាជាពិសេសអ្នកដែលកើតឆ្នាំរោងទី1គឺលៀបធំចូលមកទី2អំណាចរិទ្ធខ្លាំងទី2ដេកជះឈ្នះអស់មាសត្រូវលុយកាក់មាសប្រាក់ហូរចូលហេងរហូតចឹងបងប្អូនជាវនៅខ្សែដៃនេះយកទៅពាក់ព្រោះខ្សែដៃនេះគឺជាគេហៅថាខ្សែដៃត្បូងបុរាណបាទត្បូងបុរាណកម្រចឹងបងប្អូនជាវយកទៅពាក់ទៅគឺបងប្អូនដែលកើតនៅឆ្នាំរោងនឹងនឹងផ្ទុះលៀបនឹងហេងខ្លាំងបាទផ្ទុះលៀបហេងខ្លាំងណាបាទវាជាប្រភេទរបស់កម្រដែលខ្ញុំមានតិចបំផុតពិចារណាថាមិនគួរយកមកជាវជូននេះប៉ុន្តែដោយសារសេចក្តីត្រូវការត្រូវការថវិកាដែលបានជាវពីខ្សែដៃកម្រនេះយកទៅកសាងព្រះពុទ្ធរូបបាទថ្វាយដល់ពុទ្ធសាសនាអញ្ចឹងបងប្អូនជាវទៅជាការចូលរួមចំណែកជាមួយលោកគ្រូអញ្ចឹងបងប្អូនអាចជាវនៅប្រភេទខ្សែដៃនេះយកទៅពាក់ឲ្យស្វាមីឬមួយក៏បរោះខ្លួនឯងយកទៅពាក់ពាក់ឲ្យរឹតអំណាចដេកជះគឺល្អណាស់បើអ្នកអត់ដឹងណាមើលទៅធម្មតាប៉ុន្តែបើអ្នកដែលដឹងអំពីតម្លៃនៃវត្ថុនេះណាគឺបងប្អូនគឺដឹងគឺស្ញោចហ្មងណាចង់បានគ្រប់គ្នាចឹងអាចជឿបានណាខ្សែដៃមហាដេកជះឈ្នះអស់មាសត្រូវឡើងបុនឡើងស័កកំចាត់សត្រូវលុយហូរចូលចឹងយកទៅពាក់ណាបងប្អូនណារឹតអំណាចដេកជះហើយបងប្អូនកូនក្មួយដែលឆ្នាំរោងដែលជាស្ត្រីគឺខ្ញុំលោកគ្រូមហាជុំខ្ញុំសូមណែនាំឲ្យបងប្អូនពាក់នៅខ្សែដៃនេះខ្សែដៃនេះគឺកិច្ចភូមិធម្មជាតិណាដែលយកទៅពាក់ទៅធ្វើឲ្យចិត្តត្រជាក់ពូរោងចិត្តក្តៅពាក់ឲ្យចិត្តត្រជាក់គេងលក់ស្រួលលុយចូលលៀបចូលហេងខ្លាំងគ្រប់ពេលវេលាចឹងបងប្អូនជាវនៅខ្សែដៃស្រូបលៀបស្រូបលុយនេះយកទៅពាក់ពាក់ទៅហេងហើយនឹងកាក់កបរីកចម្រើនបាទអូរស៊ីអត់ឡើងលក់ដូរអត់ដាច់ធ្វើអីក៏អត់សូវបានកាក់កបធ្វើអីក៏អត់សូវបានរីកចម្រើនណាបងប្អូនជាវខ្សែដៃស្រូបលុយដោះបំណុលនេះយកទៅពាក់ពាក់ទៅហេងណាស់កាក់កបណាស់ជោគជ័យណាស់បាទហើយថែមនៅយ័ន្តទេវតាត្រកនេះគឺជាយ័ន្តដ៏ពិសិដ្ឋគឺយើងយកទៅដាក់តាមខ្លួនគឺផ្ទុះលៀបហេងខ្លាំងបងប្អូនណាបាទចឹងនារីនារីទាំងឡាយជាវនៅខ្សែដៃស្រូបលុយដោះបំណុលនេះយកទៅពាក់គឺនឹងផ្ទុះលៀបគឺនឹងហេងខ្លាំងណាបាទអាចតំណាក់តំណងជាវបានចឹងអ្នកកើតឆ្នាំរោងលេខសំណាង comment 169 comment នេះ share ផងបាទចំណែកឯពណ៌សំណាងគឺពណ៌ខៀវបងប្អូនណាបាទបញ្ចប់អ្នកកើតឆ្នាំរោងប៉ុណ្ណឹងចូលដល់ម្សាញ់រាសីលោកអ្នកដែលកើតនៅក្នុងឆ្នាំម្សាញ់នៅក្នុងខែមេសាខែ4លេខសំណាងលេខ786បាទអ្នកដែលកើតឆ្នាំម្សាញ់ comment លេខសំណាងលេខ786បងប្អូនណាបាទលេខសំណាងលេខ786ពណ៌សំណាងគឺពណ៌ទឹកប្រាក់អ្នកដែលកើតឆ្នាំម្សាញ់ comment លេខសំណាងលេខ786ចំណែកពណ៌សំណាងគឺពណ៌ទឹកប្រាក់រាសីរបស់យើងនៅក្នុងខែមេសាអ្នកដែលកើតឆ្នាំម្សាញ់បាទដើមខែគឺប្រយ័ត្នបែកបាក់ស្នេហាបាទអ្នកដែលកើតឆ្នាំម្សាញ់ដើមខែបែកបាក់ស្នេហាដើមខែ4ណាចឹងបើសិនជាអាចអត់ធ្មត់តែបើចង់បែកបើអ្នកដែលចង់បែកហ្នឹងថាអញចង់បែកចង់លេងប្តីឲ្យដាច់ណាអាហ្នឹងអាចដាច់បាទប៉ុន្តែបើអ្នកចង់ក្បត់ជើងក៏វាអាចរត់ចោលយើងដែរចឹងអាហ្នឹងគុណវិបត្តិនិងគុណសម្បត្តិចឹងប្រយ័ត្នអត់ធ្មត់ណាហើយបើយើងមិនទាន់អស់ចិត្តពីគេទេស្នេហាយើងក៏អត់ធ្មត់ទៅហើយបើចង់អស់ចិត្តទេអាចបែកគេថាជួបស្នេហាបែកបាក់ដើមខែ4 អ្នកកើតឆ្នាំម្សាញ់អញ្ចឹងអត់ធ្មត់តិចទៅបើមិនជួបទៅក៏ឆ្លោះគ្នាខ្លាំងដែរអញ្ចឹងយើងក៏ប្រយ័ត្នប្រយែងណាបាទព្រោះអត់ចង់មានឲ្យបែកបាក់អត់ចង់ឲ្យមានគ្រួសារមួយពីរស្នេហាបន្តបន្តទៅអត់មានអត់ចង់ទេម្នាក់ម្នាក់អត់មានអ្នកណាចង់បដូររសជាតិច្រើននៃជីវិតទេប៉ុន្តែវាមិនដឹងធ្វើម៉េចប៉ុន្តែកុំឲ្យកើតណាពីថ្ងៃទីដើមខែ4នឹងចូលមកដល់សូមកុំឲ្យមានរឿងអីកើតឡើងបងប្អូនណាបាទអញ្ចឹងអ្នកដែលកើតនៅឆ្នាំម្សាញ់ប្រយ័ត្នប្រយែងតិចបាទហើយអ្នកដែលកើតឆ្នាំម្សាញ់ដដែលបងប្អូនកូនក្មួយពីថ្ងៃ6ដល់ថ្ងៃ8ពីថ្ងៃទី6ដល់ថ្ងៃទី8ណាបងប្អូនកុំដើរផ្លូវឆ្ងាយបាទកុំដើរផ្លូវឆ្ងាយឬមួយក៏បងប្អូនដែលកើតនៅឆ្នាំម្សាញ់ហ្នឹងពីថ្ងៃទី6ដល់ថ្ងៃទី8ហ្នឹងណាបើកបរដោយប្រយ័ត្នប្រយែងបាទបើកបរដោយប្រយ័ត្នប្រយែងអាចមានគ្រោះថ្នាក់អាចមានបញ្ហាណាមួយកើតឡើងពីថ្ងៃទី6ដល់ថ្ងៃទី8ណាអញ្ចឹងបើអាចនៅផ្ទះហើយបើចេញដើរគឺប្រយ័ត្ននៅក្នុងការធ្វើដំណើរពីថ្ងៃទី6ដល់ថ្ងៃទី8លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ពីថ្ងៃទី12ដល់ថ្ងៃទី14លោកអ្នកប្រយ័ត្នចាញ់បោកគេណាបងប្អូនណាបាទជើងនេះគេថាប្រយ័ត្នចាញ់បោកមនុស្សស្រីវ័យកណ្ដាលខ្មៅស្អែតបាទអញ្ចឹងពីថ្ងៃ12ដល់ថ្ងៃ14លោកអ្នកដែលកើតនៅឆ្នាំម្សាញ់គឺប្រយ័ត្នចាញ់បោកគេជាពិសេសប្រយ័ត្នមនុស្សស្រីវ័យកណ្ដាលខ្មៅស្អែមនឹងនាំឲ្យយើងនឹងមកបោកយើងចឹងពីថ្ងៃ12ដល់ថ្ងៃ14ប្រយ័ត្នឲ្យមែនទែនប្រយ័ត្នចាញ់បោកគេបងប្អូនកូនក្មួយណាបាទចឹងសូមកុំឲ្យមានរឿងទាំងអស់នឹងកើតឡើងដើម្បីដើម្បីកុំឲ្យអ្វីដែលលោកគ្រូទូទាយមិនមែនថាឲ្យលោកអ្នកចាញ់បោកគេទេឲ្យប្រយ័ត្នចឹងយើងសង្ឃឹមថាយើងនឹងមិនមានបញ្ហាអ្វីកើតឡើងទៅបាទពីថ្ងៃទី12ដល់ថ្ងៃទី14ប្រយ័ត្នចាញ់បោកគេពីថ្ងៃទី18បងប្អូនដល់ថ្ងៃទី20អ្នកដែលកើតឆ្នាំម្សាញ់ហ្នឹងគឺមានលៀបចូលបងប្អូនណាបាទនេះពីថ្ងៃ18ដល់ថ្ងៃទី20អ្នកដែលកើតឆ្នាំម្សាញ់ប្រយ័ត្នមានលៀបចូលបាទចឹងពីថ្ងៃទី18ដល់ថ្ងៃទី20អ្នកដែលកើតឆ្នាំម្សាញ់មានលៀបចូលចឹងលៀបដែលចូលសម្រាប់លោកអ្នកដែលកើតឆ្នាំម្សាញ់ពីថ្ងៃ18ដល់ថ្ងៃ20ខ្ញុំអត់ដឹងលៀបអីទេប៉ុន្តែគ្រាន់តែថាជើងលេខគេថាមានលៀបចូលអញ្ចឹងសូមឲ្យលៀបទាំងឡាយហ្នឹងណាបានដល់បងប្អូនទៅនៅអ្វីដែលជាក្តីបំណងប៉ងប្រាថ្នាអញ្ចឹងពីថ្ងៃ18ដល់ថ្ងៃ20គឺមានលៀបចូលហើយបាទហេងហេងកកបរិចម្រើនជោគជ័យលោកអ្នកដែលកើតនៅឆ្នាំម្សាញ់ដដែលពីថ្ងៃទី23ដល់ថ្ងៃទី25ថែរក្សាសុខភាពឈឺបាទឈឺណាបងប្អូនកូនក្មួយណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់ពីថ្ងៃទី23ដល់ថ្ងៃទី25លោកអ្នកប្រយ័ត្នឈឺលោកអ្នកដែលកើតនៅឆ្នាំម្សាញ់ចុងខែបាទលោកអ្នកដែលកើតនៅឆ្នាំម្សាញ់ចុងខែលោកអ្នកដែលកើតនៅឆ្នាំម្សាញ់ចុងខែលោកអ្នកនឹងមានដំណឹងល្អបាទដំណឹងល្អគឺជាដំណឹងដែលយើងទន្ទឹងរង់ចាំបាទដំណឹងល្អគឺជាដំណឹងដែលយើងទន្ទឹងរង់ចាំហមายថាយើងរង់ចាំយូរហើយប៉ុន្តែយើងអត់ដឹងថាវានឹងមានរឿងអីកើតឡើងចំពោះយើងឯងយើងចេះរងចាំអូយចាំដល់ពេលឥឡូវលែងចាំហ្នឹងចូលមកដល់ចុងខែនេះគឺនឹងមានរឿងល្អចូលមកធ្វើឲ្យយើងនឹងគឺនឹងទទួលបានភាពល្អប្រសើរណាបាទអញ្ចឹងអ្នកដែលកើតឆ្នាំម្សាញ់លេខសំណាងគឺលេខ7 786បាទ786ចំណែកលេខសំណាងគឺលេខសំណាងលេខ786ពណ៌សំណាងពណ៌ទឹកប្រាក់សម្រាប់លោកអ្នកដែលកើតឆ្នាំម្សាញ់អញ្ចឹងអ្នកកើតឆ្នាំម្សាញ់ comment លេខសំណាងគឺលេខ786ចំណែកពណ៌សំណាងគឺពណ៌ទឹកប្រាក់ អ្នកដែលកើតឆ្នាំម្សាញ់ទាំងអស់ជាពិសេសបុរសបុរសបាទបងបងបុរសបុរសណាធ្វើការយូរហើយអត់ឡើងបុណ្យស័ក្តិសោះហើយគឺស្អប់ពេញភូមិគេចំណែនគេជិះជាន់ចវាយនាយមើលមិនឃើញធ្វើអីមិនកាក់កបលៀបជ័យផងតែចូលមកចូលមិនរួចរបូតដាច់លៀបដាច់ជ័យបងប្អូនជាវខ្សែដៃចក្រពត្តិយកទៅពាក់បាទខ្សែដៃនេះបងប្អូនស្ដាប់ខ្សែដៃចក្រពត្តិចក្រពត្តិប្រែថាអំណាចអំណាចមិនមែនត្រួតតែមួយត្រួតមកត្រួត10នគរបាទអញ្ចឹងខ្សែដៃចក្រពត្តិឬខ្សែដៃចក្រភពនេះគឺល្អណាស់សម្រាប់បងប្អូនដែលកើតនៅឆ្នាំម្សាញ់យកទៅពាក់ពាក់ទៅគឺហេងលក់ដូរដាច់ឡើងបុណ្យស័ក្តិលុយចូលអំណាចដេកចេះឈ្នះអមាសត្រូវខ្សែដៃនេះគឺជាប្រភេទខ្សែដៃវត្ថុកម្របាទវត្ថុកម្រគឺជាត្បូងកម្របាទដែលលោកគ្រូសំតាំងពីដើមមកបាទអ្នកដែលចូលចិត្តវត្ថុស័ក្តិសិទ្ធិកម្មស័ក្តិសិទ្ធិអីគឺស្គាល់ហើយគ្រាន់កលេចដឹងហ្មងថាអូនេះគឺជារបស់កម្រអញ្ចឹងខ្ញុំយករបស់កម្រនេះយកមករៀបចំជូនដល់បងប្អូនអ្នកដែលមានជំនឿអ្នកដែលរាសីដាក់អ្នកដែលរាសីធ្លាក់អ្នកដែលធ្វើការម្ឡើងធំអ្នកដែលត្រូវបានគេប្រមាថមើលងាយអ្នកដែលគេជិះជាន់គ្រប់បែបយ៉ាងអញ្ចឹងជាវនៅខ្សែដៃកម្រនេះយកទៅពាក់ជាប្រភេទត្បូងដែលមានទេវតាដែលមានអ្នកថែរក្សាដែលយើងពាក់ទៅគឺខ្លាំងហ្មងជិះក្របជិះរំសេវសវត្ថភាពហើយមានលៀបមានជ័យហូរចូលឡើងបុណ្យស័ក្តិឡើងឋានៈឡើងតួនាទីកំចាត់សត្រូវឈ្នះមាឈ្នះសត្រូវអញ្ចឹងណាបងប្អូនអ្នកដែលមានគេហៅថាបំណងអាចជាវនៅខ្សែដៃកម្រនេះយកទៅពាក់បាទខ្ញុំគិតរាប់ឆ្នាំមកបាទខ្ញុំសម្រេចធ្វើខ្សែដៃជូនបងប្អូនព្រោះអត់មានអ្នកណាមានទេណាព្រោះជារបស់ដែលសំមកអញ្ចឹងក៏រៀបចំយ៉ាងពិសេសដល់បងប្អូនអ្នកដែលមានឧបនិស្ស័យបាទយកទៅជាវពាក់ជាពិសេសអ្នកកើតឆ្នាំម្សាញ់ហើយអ្នកដែលកើតឆ្នាំម្សាញ់ដដែលបងប្អូននារីនារីនេះគឺជាប្រភេទខ្សែដៃស្រូបលុយដោះបំណុលលើករាសីបាទខ្សែដៃស្រូបលុយដោះបំណុលលើករាសីនេះគឺជាប្រភេទខ្សែដៃដែលយើងយកទៅពាក់ទៅធ្វើឲ្យយើងមានចិត្តត្រជាក់ធ្វើឲ្យយើងលក់ដូរដាច់រកស៊ីមានបានចំនួនជួយដូរការពារខ្មាំងសត្រូវខ្មោចព្រេកបិសាចអំពើបំពាន់ផ្លូវក្នុងផ្លូវងងឹតធ្វើឲ្យលុយចូលធ្វើឲ្យយើងលុយចូលព្រោះខ្សែដៃនេះគឺជាប្រភេទគេហៅថាខ្សែដៃស្រូបលុយដោះបំណុលខ្សែដៃស្រូបលុយដោះបំណុលនេះគឺជាប្រភេទខ្សែដៃដែលយើងយកទៅពាក់ទៅគឺស្រូបលុយដែលយើងយកទៅពាក់ទៅដោះបំណុលដែលយើងយកទៅពាក់ទៅយើងកាន់តែហេងខ្លាំងយើងកាន់តែផ្ទុះលៀបខ្លាំងចូលមកបាទអ្នកលក់អត់ដាច់អ្នកអត់មានលុយសងគេគឺជាខ្សែដៃយកទៅពាក់ណាបាទហើយខ្ញុំថែមនៅយ័ន្តទេវតាទ្របយ័ន្តទេវតាទ្របនេះចិនហៅឆៃសិនឆៃសិននេះយកទៅដាក់នៅក្នុងទូរស័ព្ទធ្វើឲ្យយើងមានលៀបមានជ័យហូរចូលធ្វើឲ្យយើងហេងខ្លាំងអញ្ចឹងបងប្អូនជាខ្សែដៃស្រូបលុយដោះបំណុលយកទៅពាក់លក់ដូរដាច់រកស៊ីមានបានកាក់កបណាបាទយើងអត់មានច្រើនទេខ្ញុំសូមក៏បង្ហាញត្រឹមប៉ុណ្្នឹងអញ្ចឹងឥឡូវនេះខ្ញុំសូមបញ្ចប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់បាទ